รารียงเตรียมพระจันทร์ไหลบัดตายรูปสเสรยอ้อยบองคมปรีไอกาสีมโซสโลคลอยลมลมหายเนื่อยหนึ่งตึงเนตราเวทนียุ่งเย็ดโปรดปรังใบกรูซากายมีหรือชาหมอกดอนที่ชีวิตนุบหอยมันเด็กแปรโปรดหรือเวรกรรมกมนัดดังตนกรรมรู้คุณยงเลียดเนี่ยเมียนคนปีโตชแต่งมันดังคลวนชื่อชับตูนตูนสนายหาก็เกบอมใบออกกายวอมตานวนละองเตลิกหนึ่งปีนาคล้อยทงโงตัวยุงสู่โรคมะจังสนายหาบัดกายคือนาต้องขาบอมสเกิกใสบ้านลูกมะจ่าเนี่ยมะจ่าใส่ทมก่อนบ้านยีที่คือกดบ้านยุมโดยขนมตีกัดกระดิจังตาลูกมะจ่าจ้องดังเอาไว้ทีตัวตีนอัดเดยื่นกรอนตาบรมคลาดท่าสรกเตะวิมีนเรื่องก้าจังไรน้อมเอาไปเจียจนมีนตกเพยตะปันนังเตะไอ้ที่ยิ้มการมันต่อเตะจอบ้านลูกมิจฉายุกอากาปัจจิมดกบจัดเม่นบทท่านเอาบารอมปีมจ่าใส่ท้องมันใหญ่ใจมอดสกจัดตุกคลองตรุงมุกจิบไปเอาราวท่านให้ลูกมจ่าเธอมือแต่น้ำขึ้นนี่มันดังจัดลูกมจ่าจังWe'll be right back.
កែវតាថៃហ្នឹងហ៎ហើយហើយខ្ញុំយ៉ាងអូយនេះមកគេសួរហើយចុះបើខ្ញុំមិនហៅឯងតាហៅអ្នកណាហើយនេះឯងកើតថៃទៅដល់ណាដល់ណាហីគ្នាមកកើតអីទេគ្រាន់តែគ្នាលងនឹងសម្លេងខ្លុយនេះនេះឯងមិនឮទេអ្ហ៎នេះសម្លេងនេះសម្លេងខ្លួយបំភុងហើយត្រៃហើយគ្មានអ្នកណាគេផ្លុំព្រោះបែបនេះក្រាពីបំភុងទេនេះជាត្របងហ៎មិនមែនជាពស់ទេអូយឯងកាន់វាដូចជាខ្លាចមិនអញ្ចឹងអូអូលោកគ្រូអានៅកាលាខ្លួននេះណាណាមកគេដឹងណាថាឯងនេះវាជាមហាថ្លឹកដែរលោកគ្រូមែនហ្នឹងហើយលោកគ្រូខ្ញុំថាឯងនេះវាមិនសមណាស់ហាក់គុំដំបងអញ្ចឹងឯងលោកគ្រូអត់ត្រូវហ្មងហើយម្ដាយវាហ្នឹងគាត់ខុសទៀតហ៎គូណាយកូនមហាត់ទាំងទេកូននាលោកគ្រូគួរទៅហាត់អត់គំអប់សារាអេតានេះលោកគ្រូអត់គំអប់សារាអេតានេះលោកគ្រូនេះពួកឯងរកគ្នាឲ្យវាល្មមល្មមបានហើយវិញយើងមិនជាមហាថ្លឹកស្អីទេគាត់តែយើងវាដឹងថាប្រើដបនេះវាមិនតែបើឲ្យយើងនេះកាន់ដបនេះសពងក្បាលពួកឯងមកដបអានឹងវាស្ទាត់មកកំខឹងអីមិត្តភ័ក្ដិឯងគេនិយាយលេងតាឯងជាសោះស្លូតគួរឲ្យស្រឡាញ់ណាមឿនដូចជាមិនឃើញភូមិបាទលោកគ្រូខ្ញុំមើលទៅភូមិគេដូចជាមិនយកចិត្តទុកដាក់ក្នុងការប្រកួតនេះសោះWhat?
លាក់មើលទៅបងភូមិដូចជាមានអារម្មណ៍ល្អដល់ហើយណាណាស់ហើយគិតថាសពទៅបងភូមិបកកាយគ្រប់យ៉ាងបកកាយទាំងក្បាច់គុណបកកាយទាំងខ្លំខ្លុយខ្លំខ្លុយទៅរស់ទៀតនេះឯងគិតដូចគ្នាអូអរំល្អខ្លាំងណាស់ហេបានជាមកផ្លុំខ្លុយធ្វើពង្រាយបែបនេះអឺនេះបោកកៅរួចហើយមែននេះកៅលាក់ចារួចហើយបងថានឹងយកទៅហាហែងតាហើយចាប់បងអង្គុយផ្លុំខ្លុយអញ្ចឹងនេះមិនគិតទៅវឹកហាត់ក្បាច់គុណដើម្បីទៅប្រកួតជាមួយនឹងសាលាគុណផ្សេងទៀតទេគឺមកពីខ្ញុំហាត់ហត់ពេកក៏មកផ្លុំខ្លុយបន្ធូរអារម្មណ៍បន្តិចទៅអូឬមួយក៏សម្លេងខ្លោយរបស់ខ្ញុំរំខានដល់កៅហើយនឹងលះអោះអត់ទេខ្ញុំគ្រាន់តែខ្លាចបងប្រគួតចាញ់គេធ្វើឲ្យពុកខ្មាស់គេអន្តាកុំទៅបារម្ភទៅអីពីរឿងការប្រគួតនោះគឺមានរបស់មួយម្នាក់ដែរអញ្ចឹងលោកគ្រូគាត់មិនខ្មាស់គេទេអឺកៅវ៉ានេះក៏តែនិយាយនៅទីនេះតិចពួកយើងយកកអាវសំពត់ទៅហាមិនស្មោះទៅអើយមិនហើយលះនេះថ្ងៃខ្ពស់ហើយនេះតោះយើងទៅអញ្ចឹងចាំបងភូមិទៅកន្លែងនេះទេតោះអញ្ចឹងខ្ញុំក៏ទៅដែរមកខ្ញុំជួយអត់មកចាអញ្ចឹងជួយទាំងសងខាងតែម្ដងទេណាមកបងដែររបងមកអើយម៉ែពួកឯងនេះហ่ะចេះមកពួនអង្គុយទៅចែកគ្នាលេងចឹងកើតដែរពួកឯងមិនឃើញគេពងហាត់ទេហ៎មិនបានជិះមិនហាត់2 3នេះគ្មានគិតរឿងអីសោះតើបងរបងមឿនរបងកំចិត្តតែស្ដីបន្ទោសពួកខ្ញុំពេកលបងលបងមើលអាត្រង់អាភូមិមុខស្រស់នោះវាមិនដែលបានចូលហាត់គុណមកនោះលោកគ្រូមិនតឹងស្ដីបន្ទោសវាម៉ាត់ផងលបងមឿនពួកខ្ញុំពិតជាមិនសុខចិត្តទេណាលបងពួកអស់នេះខ្លួនវាខុសខ្លួនឯងសោះហ្នឹងវាចេះមកនិយាយខ្លួនវាត្រូវលឹកដាក់ឯអ្នកផ្សេងទៅកើតនេះពួកអាប្រេតណាចង់អាណាហាត់បន្តហាត់ជារឿងរបស់គេប៉ុន្តែពួកឯងនេះត្រូវតែប្រឹងប្រែងហាត់កុំមកអង្គុយលេងអត់ប្រយោជន៍អញ្ចឹងពួកឯងឃើញគេហាត់ដែរអត់ទេដល់បងតែខ្ញុំហ่ะដូចជាពេញចិត្តមុខអាភូមិស្អីគេនឹងសោះបងតាំងពីវាចូលមកយាឡាគុនយើងមកណាអាដេញនេះពួកខ្ញុំនឹងបាយហ่ะដូចមានតម្លៃអីក្នុងកៅព្រះស្រីស្រីក្នុងភូមិនេះសោះមកបងរីត្រេងសែនស្ងាត់ចូលបងផាត់បងឯងមានកូនប្រុសមួយជាសភាពបរោះមែនណាហើយចុះវាម៉េចពួកអាប្រេតអស់នោះវាចង់ធ្វើស្អីចេះ
ពូឲ្យទាំង3នាក់សំអងជាមនុស្សប្រុសដែរអត់ទេហាដែរមកអង្គុយនិយាយរឿងគេទីក្រោយខ្នងអញ្ចឹងទៅទៅហាត់ចៃមកពូអស់នេះមិនចេះបបដុំក៏បាគ្នាមិននិយាយដើមគេចិត្តទៅរួចនេះហើយសំណាងហើយដែរឯងយើងនេះមិនចេះក្បាច់គុណណាគេតែចេះក្បាច់គុណវិញមុខប្រអស់ឯងនឹងប្រកាសជាហើយក្តាប់ដៃរបស់ឯងតែម្នាក់ម្ដៃហើយមួយម៉ៅតែឃើញប្រអស់នឹងទៅទៅខ្វល់ប្រអស់ណាជួយធ្វើការបង្កាយវិញគាត់បើជិះបងគឺពិតជាល្បងមែនហើយអើចេញលាភីនេះពិតជាល្បងរបងហើយខ្ញុំមិនអាចយកស្ទះល្បងលេងមួយថ្ងៃខ្ញុំស្យ៉ាងអស់ចិត្តអស់ចង់ទៅយកស្ទះល្បងបានហើយល្បងនឹងមកប្រទះនេះមានការតាំងចិត្តមមណាហើយមកលេងយកស្ទះខ្ញុំថ្ងៃនេះគាត់ថាបានបងយ៉ាងឯងក៏មិនធម្មតាដែរខ្ញុំស្ទើរតែបែកញើសខ្នងទៅហើយក្នុងការបំបែកកូនអុករបស់ពុកច្បងណាសូមលោកគ្រូឲ្យនឹងពុកអញ្ជើញពិសារទៅតាមសាអឺអរគុណកូនប្រុសបងឯងមានកូនប្រុសមួយជាសភាពបរោះមែនណាហើយចុះវាម៉េចគេឲ្យយើងលេងអុកនេះខ្លែមតែគេមិនឲ្យយើងលេងអុកខ្លែមស្រាទេណាព្រោះតែវាសភាពរៀបសារពេកនឹងហើយលបងអើយបានជាខ្ញុំបញ្ជូនគេនឹងឲ្យទៅរៀននៅសាលាកូនលបងធូឯងហ្នឹងណាខ្លាចវាហួសពីសភាពរៀបសារពេកទៅហ្នឹងវាទៅជាសភាពប្រុសមិនប្រុសស្រីនោះវាមិនចំស្រីជាពិសេសហ្នឹងគឺខ្លាចដូចឯងសឹកគុណលបងលោកពុកកូនជាកូនប្រុសពេញលក្ខណៈលោកគ្រូមើលសាច់ដុំ
ោយភូមិនេះបងខំតដាររកឲ្យតែហាត់គុណដំបងនេះថ្ងៃប្រកួតចិត្តចូលមកដល់ទៅហើយហើយភូមិបែរជាមកជួហាលកៅអៅឯណាទៅវិញនេះគ្មានទំនួលខុសត្រូវសោះនេះអូយចុះបង្កាយគាត់តាណាគាត់ចេះនេះណែបងមឿនបើមិនដឹងរឿងទេកុំចេះមកនិយាយបងភូមិគាត់ឃើញពួកខ្ញុំនេះពិបាកទៅគាត់មកជួយមិនមែនដូចអ្នកខ្លះនោះទេបានត្រឹមតែឈរមើលពួកអាប្រែតអស់នោះវាចង់ធ្វើស្អីចេះបាទមែនបងមិនដឹងរឿងមែនប៉ុន្តែបងនិយាយនេះណាគឺគ្រាន់តែមិនចង់ឲ្យសាលាកូនរបស់យើងត្រូវខ្មាស់គេតែប៉ុណ្ណោះបងមឿនបងភូមិក៏មិនបានកិច្ចនោះទេលាក់ខ្ញុំជាអ្នកខុសប៉ុណ្ណានព្រោះខ្ញុំមិនបានហាត់គុណកៅលាក់ខ្ញុំទៅសិនហើយបងលាក់បងកែងចាំជួយហៅកែបងមកនេះអញសួរបងឯងវិញមកហើយមានដូចធុញអាសូមលេងខ្លុយនឹងអត់ហ่ะអានិយាយមិនធុញមិនចាអញមហាសែនធុញនេះហើយឃើញតិចអញឯងអញខំប្រឹងស្ដាប់អញនឹងធុញយ៉ាងងប់អីអញប្រាប់ឲ្យទៅវាមិនដឹងធ្វើម៉េចវាចេះតែធំទៅធ្វើម៉េចអាបកើតមកជាតិនេះអាជួបវាទៅហើយអញថាបហែជាតិនេះ
កម្មរបស់ពួកយើងហើយអរអាចារ្យបានជាមកត្រូវដេកស្ដាប់លេងខ្លុយឡប់ឡប់បែបហ្នឹងណាហេកាពីវាមិនទាន់ទៅរៀនភ្លេងតែគ្រូយ៉ាណាយើងដេកពេញពេញភ្នែកមកតែឥឡូវថ្ងៃហាត់គុណហត់ចឹងដាច់ខ្យល់លុបឡើងដេកមិនបានទេណាមកត្រូវស្ដាប់សំឡេងអញ្ញៃអញ្ញៃចឹងណាអូបាទអញយកធុញអត់ដល់តាមុំដេកហ្មងណាបាទអូអាម៉ាញ់នេះនេះញ៉ាអញ្ញាទីក៏ដេកបានអ្នកនួយដេកងល់ចឹងប្លង់ហ្មងណាខ្ញុំស្អីវិញតាទៅវិញបាទអើកាត់ជើងមកកាត់ជើងមកអាយ៉ាតើហៅមឿននឹងភូមិឲ្យមកជួបគ្រូនៅពេលនេះណាបាទលោកគ្រូឯងចេះឆ្លើយជាប្រុសដែរតាគ្រូស្មានតែឯងណាបាយចាយតាខ្ញុំហ่ะដូចជាច្រេងរឹកអាភូមិណាស់ឡបងអើអូអាយ៉ាអាយ៉ាអាយ៉ាពួកឯងរាល់គ្នាចិត្តនឹងវាដឹងថាមិនរស់ហើយរីត្រេងសែនស្ងាត់ចូលបំផាត់លោកពុកចេះតែបង្អាក់គ្នាហើយមើលណោះអ៊ីនរត់ឡើងលឿនតែម្ដងព្រោះឯងណាគេចូលចិត្តធ្វើខ្លួនស្រីទៅពុកនេះលោលែកនឹងគេហ្នឹងណាកូនឯងណាម្ដាយគេយកមកផ្ញើឲ្យគេរៀនក្បាច់គុនព្រោះចង់ឲ្យគេណាខ្លាចទៅជាក្មេងប្រុសពេញលិញតែគេមិននៅជាមួយយើងជូខែហើយដូចជាមិនឃើញខ្លះដោចិត្តអីសោះណាឯងគេតែប៉ុណ្ណឹងពុកទោះបីជាខំប្រឹងហក់លោតដូចជាប្រុសយ៉ាងណាក៏នេះជាចរិតធម្មជាតិរបស់ឯងពីធម្មជាតិដដែលហ្នឹងម្ដាយឯងណាគេមិនចង់បានកូនស្រីមិនស្រីប្រុសមិនចាំជាប្រុសទៅគាត់ណាយកឯងមកនៅទីនេះតែឯងឆ្លូតបូតមិនចេះនាំរឿងចូលមកក្នុងផ្ទះនោះទេមិនដូចជាប្រុសពេញលក្ខណៈខ្លះនៅតែទៀមស្រែឯងជាមនុស្សចិត្តល្អមិនពុតបត់កូននៅជាមួយឯងមិនបារម្ភដូចជានៅជាមួយនឹងកូនសិស្សដតៃទៀតទេណាពុកមែនហើយកូនឯងណាពុតជាដូចកូននិយាយមែនចឹងហើយបានជាពុកបណ្ដោយឲ្យគេទៅតាមធម្មជាតិគេទៅចុះមែនហើយកូនទៅសម្រាកចុះពុកស្រួលខ្លួនហើយចេះលោកពុកអឺទៅចុះកូនThank you.
ងអាជាដឹងប្រកាសជាមិនហួសរមងអញអាអើអូអាយ៉ាអាយ៉ាអាយ៉ាពួកឯងរាល់គ្នាចិត្តនឹងវាដឹងថាមិនរស់ហើយទោះបីបើគ្មានសម្លេងខ្លីបងកំពុងក៏ដោយហើយវាមិនអីអាបានឯងមកកន្លែងពួកអញនឹងយប់ចឹងហ៎ហ៎ណែនៅផ្ទះបាយអត់មានមនុស្សជេរមែនណាហ៎បានឯងមកញ៉ែញ៉ែកន្លែងចឹងឯងដឹងគេដេកគេពួននេះអើបើគុំតែលោកគ្រូប្រើយើងឲ្យមកហៅបង្គុំឲ្យ10000ណាគុំស្មានតែយើងនឹងបិទជន់កន្លែងនឹងឲ្យសោះឥឡូវមានខេមកភូមិ10000អត់ដឹងដឹងនៅណាអត់នេះមកលោឡាលោឡាដេកពួនបានហើយម៉ែឲ្យសួរណាភូមិ10000អីនោះរបង10000របងភូមិម៉ែណានោះទៅទៅទៅហោទៅនោះនោះនោះចាគុំទៅហើយអរគុណច្រើននេះហើយមើលតាណាវិញមកអញថាអាឯងកាត់មកនំតែខូចកិត្តិយសកូនប្រុសដូចពួកយើងនេះនេះអាអីអញមានដឹងទេថាលោកគ្រូមានការអីទៅបានជាហៅមកតែយប់អញ្ចឹងប៉ុន្មានហើយឯងតើឯងមានដឹងទេថាតើលោកគ្រូមានការអីទៅខ្ញុំអត់ដឹងដែរបងគ្រាន់តែដឹងថាលោកគ្រូគាត់ប្រើឲ្យមកហៅបងទាំងពីររឿងថាគាត់មានការងារអីខ្ញុំមិនដឹងទេបើបងចង់ដឹងច្បាស់ចូលទៅក្នុងទៅដឹងអះនេះអានេះវ៉ៃអោះនេះយកប្រលប់ឲ្យមកជំទាលោឡាចឹងហើយណាអញ្ញាក្លំមកដេកក្លងភ្លេងខ្លុយជុំណាងុំអាម៉ៅលោឡាហ្នឹងទៀតអញឯងកុំនោះនេះឆ្ងល់អីគ្រូឲ្យឯងទៅហៅឯងទាំងពីរនាក់សុំឲ្យមឿននិងភូមិយកចិត្តជំនះឲ្យបានក្នុងការប្រកួតមួយនេះធ្វើឲ្យសាលាគុនយើងល្បាញល្បីគេមិនហ៊ានមើលងាយទៀតទេលោកគ្រូតាមឯងស្ដាប់មើលទៅមានន័យថាការប្រកួតនេះប្រហែលជាអស្ចារ្យខ្លាំងណាស់លោកគ្រូឯងអាចសុំលោកគ្រូទៅមើលគេប្រកួតបានទេលោកគ្រូព្រោះថាឯងនេះគ្មានឱកាសបានចូលរួមប្រកួតនឹងគេទេដោយសារតែឯងប្រុសចောက်ប្រុសក្នុងនោះបានបើឯងចាំទៅទៅចុះធូមឿនឯងទៅរកកន្លែងសម្រាប់ចុះណាបាទលោកគ្រូគ្រូអស់ការនិយាយអីហើយហើយឯងនេះឯងទៅរកកន្លែងដឹកពួនបានហើយណាបាទលោកគ្រូអ
ួយកែមួយឯងមកចូលមកមួយជំរាបសួរមីចាជំរាបសួរអង្គុយទឹកអង្គុយកែវថ្ងៃនេះដូចជារឿងស្ងាត់ឯមិញបងកែវមកស្ងាត់ម៉េចបាទឥឡូវនេះលោកគ្រូគាត់កំពុងតែរឹតបន្តឹងរឿងហាត់គុណដើម្បីទៅប្រកួតជាមួយនេះសារ៉ាផ្សេងអញ្ចឹងហើយទៅធ្វើឲ្យក្រុមរបស់បងមឿននេះมันអាចមកអង្គុយផឹកសារ៉ាមេរីទៅធ្វើឲ្យកន្លែងមីអ៊ុនគាត់ស្ងាត់អញ្ចឹងហ្នឹងណាបងរវល់តែស្ដាប់ឯងរៀបរាប់នេះផ្លែឆឹងហើយចុះមួយកែមកចាស់មីងញ៉ាំកាយដែរហ្នឹងហ៎អឺមែនហើយចៅអឺគឺអញ្ចឹងតែមីងគឺខ្ញុំសុំឲ្យលាក់ទៅលេងផ្ទះខ្ញុំមួយថ្ងៃពេលដែរលោកពុកគាត់នាំសិស្សសាលាគុណទៅប្រកួតនៅសិស្សសាលាផ្សេងណាមីងព្រោះឯងគេក៏ចង់ទៅមើលការប្រកួតដែរហើយខ្ញុំនេះមិនហ៊ាននៅផ្ទះម្នាក់ឯងអឺលាក់មីឯងទៅបានជាគ្នាជាមួយគ្នាបានទេមួយកែវលាក់អះគេអាចទៅបានមិនអីទេមីងលក់ដូរតែម្នាក់ឯងក៏បានដែរអេណែលាក់អះតែកំដរខ្មួយកែបានជាគ្នាទៅណាកូនចាម៉ែអូទៅយោអញ្ចឹងឯងខ្ញុំនេះបានតែប្រគួនកែដែរមែនទេអូយណែឯងទៅប្រគួតបាច់គុណឬក៏មួយទៅរាំរបាំជូនពលើសៃវៀនអីហ្នឹងទៅហ៎ឯងមីងណ បងមឿនគាត់ខំប្រឹងហាត់គុណតាំងពីតាំងថ្ងៃគ្មានពេលសម្រាប់អូព្រោះដោយសារចេះគាត់ចង់បានមុខមាត់ឲ្យសាលាយល់ទេហើយលោកគ្រូទៅយកចិត្តអាគុំមុខស្រងទៅវិញណាហេបើអញជាលបងមឿនណាអញក៏អន់ចិត្តដែរវុយអាមែនហ្នឹងអាប៉ុន្តែចេះអាភូមិហ្នឹងអានេះឆ្លាតមែនវើយវាដឹងថាចិត្តដងថ្ងៃប្រកួតណាលោកគ្រូចោះជាប់ជាមួយសោះអញ្ចឹងណាអញ្ចឹងມັນវាធ្វើល្បិចដូចជាវាប្រឹងប្រែងហាត់អញ្ចឹងវាធ្វើអញ្ចឹងអាបងវាធ្វើដូចជាវាចង់បានការចាប់អារម្មណ៍ពីលោកគ្រូអញ្ចឹងអានេះឆ្លាតមែនវើយស្អីអាបីនេះនេះមិនគិតគូហាត់អីទេគិតតែខំទៅជែកគ្នាអញ្ចឹងទេនេះពួកឯងអាខ្លាចលោកគ្រូដាក់បណ្ដៃទេហ៎ពួកឯងនេះដល់អត់មានយកសិក្សាសោះអូយលបងតាមពិតទៅពួកខ្ញុំមិនមែនមិនចង់ហាត់ទេលបងប៉ុន្តែមកអញ្ចឹងលបងពួកខ្ញុំហ่ะដូចជាច្រេងរឹកអាភូមិនឹងណាលបងលបងឲ្យមើលចុះពេលលោកគ្រូឈរមើលវាអញ្ចឹងវាធ្វើដូចជាវាអ្នកខ្លាំងអញ្ចឹងលបងតែតាមពិតហ่ะវាមានខ្លាំងអីវាលបង
វាមិនបានប្រឹងប្រែងហាត់ប៉ុណ្ណឹងវាគិតថាគិតវេះទៅផ្លុំខ្លួយបាត់រហូតណាស់លោកបងខ្ញុំដូចជាខឹងណាស់លោកបងបាទកុំនិយាយច្រើនចង់អាណាហាត់ឬក៏មិនហាត់ជារឿងរបស់គេប៉ុន្តែសំខាន់ពូឯងនេះត្រូវតែប្រឹងប្រែងហាត់យល់ទេបាទលោកបងទៅហាត់ទៅបាទលោកបងចាបាទលោកបងរីត្រីសែនស្ងាត់ចូលបំផាត់បានប្រមាណក្បាច់ផងបងអាចជួយដៃគូបបងនេះលុតទៅគុំស្ទឹបរីត្រីសែនស្ងាត់ចូលបំផាត់បាទសូមលោកកូនចៅបាទជាបន្តសុពកុលទូនីតិទុកជូនលោកបញ្ញាដាល់រៀបចំការប្រកួតបាទសូមអញ្ជើញត្រៀម1 2 3ចាប់ដើមWhat?
វេលបងយើងហ្នឹងរបស់នេះអញបងនេះមកទុកត្រៀមមួយពីរបីចាប់ដើមជាភ័យកាប់គាត់ថ្ងៃនេះមែនតើនេះមែនហើយលោកថ្មនេះហើយលោកពុកមិនទាន់នាំសិស្សត្រឡប់មកផ្ទះទៀតនេះខ្ញុំបារម្ភខ្លាំងណាស់ជឿតែខ្ញុំទៅខ្ញុំជឿជាក់លើការបង្រៀនរបស់លោកអ៊ំសត្វដែរលោកអ៊ំគាត់ឲ្យឡើងប្រកួតនោះសត្វតែជាសិស្សជើងខ្លាំងទាំងអស់ហ្នឹងតែសិស្សខាងគេក៏ជាសិស្សជើងឯកដែរបើបងមឿនខ្ញុំថាមិនអីទេតែបងភូមិវិញមិនសូវហាត់សោះតែបើគាត់ប្រកួតខាងខ្លំខ្លុយគឺខ្ញុំមិនបារម្ភទេនេះតែខ្ញុំជឿលើបងភូមិបងភូមិគាត់ប្រកាយគ្រប់រឿងតែម្ដងមិនថាតែរឿងខ្លំខ្លុយឬរឿងក្បាច់គុណបុរាណខ្មែរយើងទេជឿជាក់ទៅណាមកពួកយើងឆាប់ចូលទៅក្នុងផ្ទះទៅខ្លាចទៅទឹកសាមក្រុមនេះYeah.
មកមើលណាមកមើលវិញដៃមកមើលគាត់ចាក់ចាមែនតែមកអញវាយមិនស្គាល់ខ្លួនបានប្រមាណផងដៃគូក៏យកលេខរួចទៅបាល់របស់អូយវាយដៃបង្គុំមិនជាអស់ចាមែនទេបើភូប្រើក្បាច់មិនស្គាល់បានប្រមាណស្នៀតផងក៏វាយចាំដៃគូប្រកួតនឹងពីរតបងតែម្ដងនេះហើយនៅពេលដែលដៃគូប្រកួតបបងវានាំគ្នាវាយសម្រុកបបងបងអាចរោមបានជាប់រហូតតែម្ដងអូយពិតជាអស់ចាណាបង្ភូមនេះបង្ភូមប្រើមកតាមប្រមាណស្នៀតមិនបានប្រមាណក្បាច់ហងបងអាចជួយឲ្យដៃគូបបងនេះលុតជង្គង់ស្ទឹបហើយសុំចោះចាញ់តែម្ដងណាបង្ភូមហូយនេះបើសិនជាឯងខ្ញុំនេះមិនបានឃើញដល់តភ្នែកទេណាបង្ភូមនឹងឯងខ្ញុំនេះពិតជាអូយមិនដឹងថាដេកស្ដាយក្រោយបើប៉ុណ្ណាទេណាបង្ភូមគ្រូសូមសាពួកឯងទាំងអស់គ្នាពួកឯងចេះម្ចាស់ការគ្រប់គ្រងខ្លួនឯងហើយបើចេញស្នៀតបានរហ័សធ្វើឲ្យដៃគូនេះបានអូនកុំធ្វើអញ្ចឹងអីនាំឲ្យក្មេងក្មេងវាឃើញខ្មាស់គេទេបងប្រុសរបស់កូនគេតែរៀនគុណហើយនឹងរៀនភ្លេងច្រើនខែណាស់មកហើយមិនដែលឃើញមកលេងម៉ែសោះតែរាល់ថ្ងៃនេះខ្ញុំឃើញតែលោកម្ចាស់ដូចជាមិនទាន់ភ្លេងអ្នកស្រីគឺនាងមិនថានោះទេអ្នកស្រីម្ចាស់ហើយអើឃើញទេមិនថាឲ្យពួកអស់នឹងពិគិចពីរៀនគុណរៀនម៉ែនឃើញទេជាលោកខ្វល់ពួកអស់នឹងណារឿងអភូមិណាលោកបងពួកខ្ញុំឃើញរឹកវាពេលមកពីប្រកួតគុនវិញវាធ្វើរឹកដូចវាហ្នឹងមានតវាអញ្ចឹងនៅក្នុងសាលាគុនអញ្ចឹងគេទាំងអស់គ្នាមកជួបជុំគ្នាអស់ហើយហើយចុះពួកឯងប្រមាណអ្នកហ្នឹងមិនក៏មកយឺតជាងគេមិនបាទលោកគ្រូគឺពួកខ្ញុំគឺបានជួជាគូគប់បុបពេលតាំងតែងចាំបេងដងហាំងស្រែកប្រាប់គ្នាចិត្តពួនប្រាថ្នាជាគូនិស័យក្លុយអើយមុនអ្នកសន់ដងចិត្តលងស្នេហ៍លើមចង់អ្នកហាសូមផ្ញើវាស្នាមងអើរួមរួមគៀងកាយក្នុងសុខសាន្តនឹង